ំរេចសត្វគ្រីរវិឌីរចេស្ដីនោះដូចកាតីស្រីចិត្តសាបចិត្តនរមដូចព្រៀនស្រីក្លៀនតនហារូបដូចទេវតាមានយាទដូចលោកស្ដាប់ចំលេងខ្មែរលោកជាស្រីចាត់ចិត្តជ្រួលរវើកបើទ្រូងឲ្យប្រុងអាទិពីគ្រាត្រត់តែបដូរឈ្មោះក្បត់ចិត្តដែលស្មោះឡាឆ្ងាញ់ត្រង់ថ្មីមេបាកគល់ចាប់ជ្រលឲ្យទឹមម៉ែអើយញញឹមហៅញាតិចងដៃចៅមហាពលស្រាលោតាឲ្យជ័យដេញប្រងដេញដីនេះសៃនំដែកខ្លួនអង្ក្រមុំតែខំកាលៃតែព្រំបចារីមកប្តីខ្វាក់ផ្ដែកអនិច្ចាអោរងមានឈ្មោះជាវេទបុណ្យស័ក្តិលោពេទលួនឆ្នែហាខ្ញុំ